ូនអរគ្នាថ្ងៃនេះសូមមកហៃគេម្នាក់ស្រីនឹងម្ដងមកអូនគង់បងប្អូនមើលចានគាត់ញ៉ាំមកបងប្អូនឥឡូវមើលពីដំបូងសិនណាចិត្តចាំដល់ឆាក់ឆាក់សំខាន់ឥឡូវនឹងឃើញគាត់រៀបចំឯងមកចានហ្នឹងគឺថាបាយ3វែកហើយសាច់ពតាជ្រក់គាត់ដាក់ថាមកសក់មុខមកអែមហ្មងបងប្អូនបន្លែអីចឹងរៀបឡើងមកស្អាតផ្លុងចឹងហ្មងនិយាយទៅមកផ្លុងដូចគេលក់ចឹងបាយសាលាបឋមណាមកនិយាយធ្វើញ៉ាំពេលល្ងាចបិទចឹងព្រោះសែងទៅញ៉ាំពេលល្ងាចមិនជុំគ្នាចឹងណាឥឡូវគាត់រៀបចំមកផ្លុងណាដាក់ម្ទេសអីណាWait for it. នេះជួបឆាកបន្តបងប្អូនបន្តពីផ្លឹងស្អាតរៀបចំហើយហ្នឹងឥឡូវមកចេញជាច្បល់ញោមជួបគ្នាវិញហើយហើយក៏មើលចានហើយប៉ុណ្្នឹងអស់ចិត្តបងប្អូនថែមបាយកន្លះវែកទៀតចឹងឃើញអត់មួយនាទីក្រោយមកបាយដ៏ស្អាតខ្លាយទៅជាបាយជ្រូកហើយ